យ៉ាងដូចអាត្មាភាពដឹកនាំបដូរទាំងប៉ាណូស្រាបៀនៅខេត្តបន្ទាយមានជ័យប្រហែលឆ្នាំមុននោះប្រហែលជាយូរឆ្នាំដែរហើយដាក់ជំនួសនៅរូបពុទ្ធនៅតាមដងវិធ័យរហូតដល់គណៈសង្ឃនាយកលើកសរសើរប្រហែលថ្ងៃមុននេះថាខេត្តបន្ទាយមានជ័យនេះជាខេត្តគំរូដែលបានរៀបចំមុនគេរហូតដល់ខេត្តនានាឆ្លងតាមបងយកទៅរៀបចំពិធីបុណ្យមាឃបូជាវិសាខបូជានឹងដាក់រូបពុទ្ធធំធំកាត់ទៅតឹងថ្នល់ជាតិនឹងគេលក់លេគេដាក់បានបងនឹងស្រីស្អាតស្អាតអីគេស្លៀកខ្លីខ្លីគេលើកប៉ិនប៉ិនណានៃអត្ថាអីផងឯងក៏លើកដាក់លើកពុទ្ធដាក់បានមែនទេញោមហ្នឹងហើយលើកហ្នឹងហើយដល់ពេលឥឡូវហ្នឹងក៏អាត្មាគិតថាយើងបានបង្ហាញភាពជាគំរូសម្រាប់ខេត្តហើយអញ្ញាធម៌ខាងគណៈសង្ឃខេត្តត្រូវបន្តយ៉ាងម៉េចទៀតអាហ្នឹងគឺនៅលើអញ្ញាធម៌អីតទៅទៀតទៅប៉ុន្តែគុណិតការសាបព្រោះក្នុងកិច្ចការជួយផ្សព្វផ្សាយកម្មវិធីបនមេខបូជាវិសាខបូជាហ្នឹងយើងបានធ្វើរួចហើយហ្នឹងងាកមកកម្មវិធីបនចំបានបជនឯណេះវិញក៏មិនខុសគ្នាទេកូនចៅទាំងអស់គ្នាប៉ុណ្ណាគណាឪពុកម្ដាយគ្រប់រូបគាត់បើត្រឹមតែការហូបចុកសំលៀកបំពាក់នឹងអាត្មាគិតថាពេលខ្លះយើងជាកូននឹងនៅពឹងគាត់នៅឡើយទេនៅពឹងគាត់នៅត្រូវការគាត់នៅឡើយប៉ុន្តែនៅពេលដែលកូនមានតយទានតយធោបន្តិចបន្តួចមិនជាច្រើនអីប្រមាណទេគ្រាន់តែយកមកថ្វាយបង្គំគាត់ហើយក៏ជូនគាត់ពុកម្ដាយរំភើបចិត្តណាស់យោរំភើបចិត្តណាស់រហូតដល់ស្រក់ទឹកភ្នែកណាដោយសារអីដោយសារជាបំណងរបស់ឪពុកម្ដាយគ្រប់រូបនឹងចង់ឃើញកូនល្អណាឃើញកូនគាត់ជាកូនល្អក្នុងពុទ្ធសាសនានេះក្នុងមង្គលសូត្រហ្នឹងគឺពុទ្ធជាម្ចាស់ហ្នឹងព្រះអង្គសម្ដែងថាមេតាបិតោឧបធានังណាអេតម្មង កិលមុតតម្មង បាលីបងប្រែមកថាកិរិយាទំនុកបំរុងមេដាបិតានឹងជាមង្គលដ៏ឧត្តមបងជាមង្គលដ៏ឧត្តមក្នុងប្រអធិកថាមេង្កលដ្ឋតិពនីលោកខៃសេចក្តីថាការទំនុកបំរុងឪពុកម្ដាយនឹងចែកជា2បងចែកជា2ទី1
គឺទំនុកបំរុងដោយបច្ច័យ4ចឹងហើយបានស្រុកខ្មែរយើងនឹងនិយមដាក់ឈ្មោះបន់មួយហ្នឹងហៅថាបន់បច្ច័យ4និងចម្រើនវិជនឃើញណាញោមនឹងគឺយោងទៅលើសេចក្តីខ្លឹមសារដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរថាការទំនុកបំរុងឪពុកម្ដាយដោយបច្ច័យ4ហ្នឹងគឺជាមង្គលដ៏ឧត្តមឯល្អមែនទែនបងជាមង្គលទៅទៀតណាបងជាមង្គលប៉ុន្តែក្នុងសេចក្តីនៃព្រះអធិកថាហ្នឹងលោកបានបញ្ជាក់លើសពីការទំនុកបំរុងបច្ច័យ4ជូនចំពោះលោកអ្នកមានគុណមានមេដាបិតាហ្នឹងលោកថាអ្វីដែលប្រសើរជាងបច្ច័យ4ទៅទៀតនោះគឺកូនប្រុសស្រីឯណាដែលញ៉ាំងលោកអ្នកមានគុណម្ដាយឪពុកហ្នឹងដែលអត់ទាន់មានសទ្ធាក្នុងពុទ្ធសាសនាហ្នឹងគឺឲ្យម្ដាយឪពុកហ្នឹងគាត់តាំងមាំតាំងនៅក្នុងសទ្ធាបើមិនទាន់មានសិលទេក៏ទុកពេលវេលាឲ្យឪពុកម្ដាយហ្នឹងគាត់បានមានសិលណាទៅសមាទានទៅវត្តរក្សាសិលអីចឹងទៅហើយបើមិនទាន់ចេះបរិច្ចាគទានទេក៏ញ៉ាំងឲ្យឪពុកម្ដាយហ្នឹងចេះបរិច្ចាគទានបើឪពុកម្ដាយមិនទាន់មានឱកាសស្ដាប់ធម៌អាទេកូននឹងផ្ដល់ឱកាសញ៉ាំងឲ្យឪពុកម្ដាយនឹងមានការស្ដាប់ពធឲ្យមានបញ្ញាហ្នឹងបើកូនប្រុសស្រីឯណាញ៉ាំងលោកឪពុកអ្នកម្ដាយឲ្យឋិតនៅក្នុងសម្បត្តិទាំង4ហ្នឹងសទ្ធាសម្បត្តិសីលសម្បត្តិចាកិសម្បត្តិបញ្ញាសម្បត្តិកូនចៅប្រុសស្រីនឹងគឺឈ្មោះថាជាការសងគុណដល់ក្រៃលែងអីល្អមែនទែនព្រោះក្នុងអត្ថកថាហ្នឹងលោកបញ្ជាក់អញ្ចឹងបញ្ជាក់ថារឿង4ហ្នឹងគឺលើសបច្ច័យ4ទៅទៀតពីព្រោះបច្ច័យ4គ្រាន់តែជាការទំនុកបំរុងផ្លូវកាយទេហើយសម្បត្តិទាំង4មានសទ្ធាសម្បត្តិជាដើមនេះជាការទំនុកបំរុងផ្លូវចិត្តណាតននេះកូនចៅប្រុសស្រីបងពេលខ្លះពេលឪពុកម្ដាយនៅរស់យើងដូចជាមិនជាចាប់អារម្មណ៍អីទេក៏ចង់ទៅវត្តក៏ទៅក៏ចង់ស្ដាប់ធម៌ក៏ស្ដាប់ទៅក៏ឃ្លានអីក៏មិនជាខ្វល់អីណាហ្នឹងហើយដល់ពេលក៏បាត់បង់ជីវិតទៅហ្នឹងកូនចៅប្រុសស្រីមួយចំនួនហ្នឹងកើតចិត្តវិបដិសារីកាលពុកម្ដាយនៅរស់ហើយម៉ែទាទៅវត្តឆ្ងាយកណ្ដពឹងឲ្យជូនម៉ូតូជូនអីជាមធ្យោបាយទៅវត្តហ្នឹងក៏មិនហ៊ានជូនគាត់ទៅណារវល់ហ្នឹងប៉ិនមិនកូនស្រុកនេះណាអាត្មាថាកូននៅណោះទេបងហ្នឹងមានហ្នឹងហើយជន ហ្នឹងហើយហ្នឹងហើយចឹងកន្លែងនេះចង់ឲ្យកូនចៅប្រុសស្រីបានដឹងដែរ